បាទសួស្តីសូមអ្នកសិស្សទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកលំហាត់ទី52មួយទៀតហើយទាក់ទងជាមួយនឹងអនុគមបហុធាដែលដកស្រង់ចេញពីសភៅវៀតណាមគឺអនុគម y មានតំណែងជាមួយ x ស្មើនឹង2លើ3 x ទីបដកនឹង y ដក 4x បូកនឹង8នៅលើ3ដែលមានសេជាក្រៅរបស់វាសំណួរទី1សិក្សាអធិរភាពនិងសង្ក្រាបសេសំណួរទី2សរសេរសមីការបន្ទាត់តេដែលប៉ះទៅនឹងក្រាបសេហើយកែងជាមួយនឹងបន្ទាត់ l ដែលមានសមីការ x ដកនឹង 4y ស្មើនឹង0សំណួរទី3កំណត់តម្លៃប៉ារ៉ាម៉ែត្រ m ដើម្បីបន្ទាត់ y ស្មើនឹង mx បូកនឹង8លើ3កាត់ក្រាបសេត្រង់3ចំណុចផ្សេងគ្នាបាទសម្រាប់សំណួរទី1យើងបានដឹងថាការសិក្សាអធិរភាពនិងសង្ក្រាបយើងត្រូវរកដែនកំណត់រក derivative រក limit ចុងដែនតម្លៃបរិមាណធាតុឬសង្ក្រាបតែម្ដងសម្រាប់អនុគមរូបធាតុគឺគ្មានស៊ីមតូនឈោដេកឬក៏ត្រៀតទេបាទសម្រាប់សំណួរទី2គឺយើងត្រូវសរសេរសមីការបន្ទាត់ t ដែលប៉ះនឹងក្រាប c ដែលមានរូបមន្ត y ស្មើ f' នៃ x0 ក៏តើ x ដក x0 បូកនឹង f នៃ x0 រួចហើយយើងធ្វើការកំណត់លក្ខខណ្ឌនៃបន្ទាត់ t និង l នេះគឺកែងគ្នាតែម្ដងតាមរយៈមេគុណប្រាប់ទិសគុណចូលគ្នាស្មើនឹងដក1សំណួរទី3កំណត់តម្លៃប៉ារ៉ាម៉ែត្រ m ដើម្បីបន្ទាត់ y ស្មើនឹង mx បូកនឹង8លើ3នឹងកាត់ក្រាប c ត្រង់3ចំណុចអញ្ចឹងដើម្បីឲ្យវាកាត់ជាមួយនឹងក្រាប c ត្រង់3ចំណុចលុះត្រាតែសមីការផ្សេងមានន័យថា fx ស្មើនឹង y ហ្នឹងមានរឹស3ផ្សេងគ្នារួចយើងធ្វើការកំណត់លក្ខខណ្ឌតាមករណីមួយយ៉ាងមកបាទឥឡូវក្រោយពីយល់ប្រធានហើយយើងអាចទៅមើលដំណោះស្រាយទាំងអស់គ្នាបានបាទអញ្ចឹងគេឲ្យអនុគម y ស្មើប៉ុណ្ណឹងដដែលសំណួរទី1គឺសិក្សាអធិរភាពនិងសង្ក្រាបអញ្ចឹងយើងត្រូវរកដែនកំណត់សម្រាប់អនុគមរូបធាតុដែនកំណត់របស់វាគឺស្មើជាមួយនឹង a បនៃបដាសេរីតែម្ដងទិសដៅអធិរភាពបាទនៅក្នុងទិសដៅអធិរភាពយើងអាចរក derivative មុនក៏បានរក limit មុនក៏បានតែខ្ញុំសូមរក limit មុនចុះអញ្ចឹង limit នៃអនុគម fx ស្មើប៉ុណ្ណឹងយើងអាចធ្វើការកាត់អាផ្នែកដែលមាន derivative ទាបនឹងចោលទុកតែ derivative ខ្ពស់ប៉ុណ្ណេះទៅបានហើយមិនបាច់ហូតជើងតែទេចឹងវាស្មើ limit x ត្រូវបូកដកអណន្ត2លើ3នៃ x គីបវាស្មើនឹងបូកដកអនន្តដដែលដែលកំណត់វាគឺមានតែបូកដកអនន្តទេអត់មានចំនួនពិតទេអញ្ចឹងផ្នែក derivative នឹងតម្លៃបរិមាណធាតុអញ្ចឹងខ្ញុំសុំ derivative ទី1របស់វាគឺស្មើនឹង 2x ការ៉េដកនឹង 2x ដកជាមួយនឹង4រួចឲ្យ derivative របស់វាគឺស្មើជាមួយនឹង0ក្រោយពីឲ្យ derivative ស្មើ0យើងបាន 2x ការ៉េដកនឹង2x ដកនឹង4ស្មើ0នាំមក x ស្មើដក1ហើយ x ស្មើជាមួយនឹង2សម្រាប់ចំណុចបរិមាណធាតុគឺត្រង់ x ស្មើដក1ហ្នឹងគឺ s នៃដក1ហ្នឹងស្មើជាមួយនឹង5ត្រង់ x ស្មើ2ហ្នឹងគឺ s នៃ2ហ្នឹងគឺស្មើជាមួយនឹងដក4យើងអាចរកចំណុចរបត់របស់ក្រាប c ចំណុចរបត់ត្រូវរក derivative ទី2អញ្ចឹង derivative ទី2របស់វាគឺស្មើជាមួយនឹង 4x ដកជាមួយនឹង2ឲ្យ derivative ទី2របស់វាស្មើ0គេបាន 4x ដក2ស្មើនឹង0អញ្ចឹងនាំឲ្យ x ស្មើជាមួយនឹង1លើ2យើងយក x ស្មើ1លើ2ទៅជួសក្នុងអនុគមដើមរបស់វាគឺយើងបាន s នៃ1លើ2ស្មើជាមួយនឹង1លើ2រួចយើងអាចធ្វើតារាងអធិរភាពរបស់អនុគម s បានបាទសម្រាប់តារាងអធិរភាពរបស់អនុគម s គឺមានតំណែងបែបនេះគឺដកអនន្តបូកអនន្តសម្រាប់ដែនកំណត់ដក1និង2នេះគឺជាឫសរបស់ derivative ទី1ហើយ1លើ2គឺជាឫសរបស់ derivative ទី2ដែលជាចំណុចរបត់របស់ខ្សែកោងចឹងនេះគឺយើងដាក់ត្រឹមត្រូវឲ្យ limit ត្រង់ដកអនន្តស្មើដកអនន្ត limit ត្រង់បូកអនន្តស្មើបូកអនន្តអានេះតម្លៃលេខវា1 1ដក1គូនឹង5 1លើ2គូជាមួយនឹង1លើ2ហើយ2នេះគូជាមួយនឹងដក4ផ្នែកខ្សែកោងបាទផ្នែកខ្សែកោងគឺយើងឲ្យ x ស្មើ0នោះយើងបាន y ស្មើ8លើ3សម្រាប់ y ស្មើ0វាពិបាករករឿងបន្តិចចំពោះអនុគម derivative ទី3អញ្ចឹងខ្ញុំសូមមិនឲ្យរួចយើងគូក្រាបយកតែម្ដងបាទនេះគឺជាទំនងខ្សែកោងរបស់វាអានេះដក1គូជាមួយនឹង5ហើយ2នេះគូជាមួយនឹងដក4អានេះ1លើ2គូជាមួយនឹង1លើ2ដែលនេះបើនេះពាក់កណ្ដាលម្នាក់
បន្តមកទៀតយើងចូលដល់សំណួរទី2សំណួរទី2គឺសេសមីការបន្ទាត់តេដែលប៉ះទៅនឹងក្រាបសេហើយកែងទៅនឹងបន្ទាត់ L ដែលមានសមីការ x ដក 4y ស្មើនឹង 0 អញ្ចឹងយើងមើលរូបមុនវិញបន្តិច y ស្មើ f' នៃ x0 ក៏តើ x ដក x0 បូកនឹង f នៃ x0 អញ្ចឹងយើងអាចនិយាយពីបន្ទាត់ L បន្តិចបាទបន្ទាត់ L យើងអាចបង្រួមវាបន្តិចគឺ y ស្មើនឹង 1 លើ 4 នៃ x គឺមានមេគុណប្រាប់ទិស kr ស្មើនឹង 1 លើ 4 ហើយបន្ទាត់ t ដែលជាបន្ទាត់ប៉ះហ្នឹងគឺមានមេគុណប្រាប់ទិសរបស់វាគឺ kr ស្មើ f' នៃ x0 ស្មើនឹង 2 នៃ x0 ការ៉េដកនឹង 2x0 ដកជាមួយនឹង 4 អញ្ចឹងយើងអាចធ្វើការកំណត់លក្ខខណ្ឌដើម្បីបន្ទាត់ t កែងជាមួយនឹងបន្ទាត់ l លុះត្រាតែមេគុណប្រាប់ទិសរបស់បន្ទាត់ទាំងពីរហ្នឹងគុណបញ្ចូលគ្នាស្មើដក 1 រួចយើងដាក់តាមទីតាំងរបស់វាមកគឺ 2x0 ការ៉េដកជាមួយនឹង 2x0 ដក 4 ក៏តាឲ្យ 1 លើ 4 ស្មើដក 1 រួច 4 មកខាងនេះមកយើងបានអីអញ្ចឹងគឺបាន 2x0 ការ៉េដកនឹង 2x0 ដក 4 ស្មើនឹងដក 4 នេះយើងសម្រួលចោលយើងបាន 2x0 ការ៉េដកនឹង 2x0 ស្មើនឹង 0 នាំមក x0 ស្មើ0ហើយមួយទៀត x0 គឺស្មើជាមួយនឹង 1 អញ្ចឹងករណីដែល x0 មាន 2 បន្ទាត់ប៉ះរបស់វានឹងក៏មាន 2 ដែរបានន័យថាបន្ទាត់ប៉ះ t ហ្នឹងគឺមាន t អងនិង t ដនៅក្នុងនោះអញ្ចឹងត្រង់ x0 ស្មើ0យើងអាចយកជួសក្នុង derivative ហើយទៅជួសក្នុងអនុគមដើមជួសក្នុង derivative គឺស្មើដក 4 ហើយជួសក្នុងអនុគមដើមគឺស្មើជាមួយនឹង 8 លើ 3 អញ្ចឹងគឺទីបានបន្ទាត់ប៉ះទៅនឹងក្រាបសេដែលតាំងដែលតេយើងតាំងដែលតេដែលតាំងដែលតេអងនោះគឺ y ស្មើនឹងដក 4 ក៏តែ x ដក 0 បូកនឹង 8 លើ 3 ស្មើដក 4x បូកនឹង 8 លើ 3 អានេះ0យើងមិននិយាយបាទមួយទៀតគឺត្រង់ x0 ស្មើជាមួយនឹង 1 នោះ f' នៃ 1 គឺស្មើដក 4 ហើយ s នៃ 1 ក៏ស្មើជាមួយនឹងដក 5 លើ 3 អញ្ចឹងគេបានបន្ទាត់តេដែលកំណត់ដោយសមីការ y ស្មើដក 4 ទៅតែ x ដក 1 ដកនឹង 5 នៅលើ 3 ស្មើអានេះយើងគុណបញ្ចូលបានជាបូក 4 3 4 12 12 ដក 5 ស្មើនឹងបូក 7 អញ្ចឹងនេះហើយគឺជាបន្ទាត់ប៉ះដែលទៅរកបាទគឺបន្ទាត់ប៉ះតេអងនិងតេដែលមានសមីការប៉ុណ្នេះបាទចូលដល់សំណួរទី3កំណត់តម្លៃប៉ារ៉ាម៉ែត្រ m ដើម្បីបន្ទាត់ y ស្មើ mx បូកនឹង 8 លើ 3 កាត់ក្រាបសេត្រង់ 3 ចំណុចផ្សេងគ្នាចាត្រង់ចំណុចកាត់ហ្នឹងយើងអាចរកសមីការអព្ស៊ីវាបន្តិចសមីការអព្ស៊ីគឺ fx ស្មើជាមួយនឹង y ដែល x របស់យើងគឺ 2x គីប 2 លើ 3x គីបដកនឹង x ការ៉េដកជាមួយនឹង 4x បូកនឹង 8 លើ 3 ស្មើនឹង mx បូកនឹង 8 លើ 3 អានេះយើងអាចធ្វើការសម្រួលចោលរួចបោះ m មកខាងនេះវាទៅជាដក mx រួចគុំជាមួយនេះហូតដកចេញកតាមកយើងបាន 2/3x គីបដកជាមួយនឹង x ការ៉េដកជាមួយនឹង m បូក 4 កតា x ស្មើជាមួយនឹង 0 រួចយើងធ្វើការតម្រូវវាបែងតិចមកយើងបាន 2x គីបដកនឹង 3x ការ៉េដកជាមួយនឹង 3 កតា m បូក 4 កតា x ស្មើនឹង 0 រួចហូតទៅចេញជាកតាចឹងយើងបាន 2x ការ៉េដកជាមួយនឹង 3x ចឹងយើងបាន x កតាឲ្យ 2x ការ៉េដកនឹង 3x ដកនឹង 3 កតា m បូក 4 ស្មើជាមួយនឹង 0 ចឹងគេទីបាន x ស្មើ 0 ឬក៏ 2x ការ៉េដកជាមួយនឹង 3x ដកជាមួយនឹង 3 កតា m បូកជាមួយនឹង 4 ស្មើ 0 អញ្ចឹងអានេះមានរឹកមួយហើយបើតែខ្សែកោងកាត់ត្រង់មួយចំណុចហើយអញ្ចឹងវានឹងខ្វះ2ចំណុចកាត់ទៀតអញ្ចឹងដើម្បីបាន2ចំណុចកាត់ទៀតលុះត្រាតែសមីការមួយនេះមានរឹក2ផ្សេងគ្នាឬ2ផ្សេងគ្នាហើយត្រូវខុសពី0ទៀតបើសិនណាបើមានស្មើ0វាត្រូវជន់ទឹកដុបហើយអញ្ចឹងយើងមិនអាចយកត្រង់នឹងបានទេអញ្ចឹងយើងអាចធ្វើការរក data តិចមក data គឺស្មើដក 3 លើ g ការ៉េបូកនឹង 24 កតា m បូកជាមួយនឹង 4 យើងគុណបលាតមកនេះ 24m អានេះវាទៅជា 96 24គុណនឹង4 96 96បូកនេះ 9 វាស្មើជាមួយ 105 អញ្ចឹងយើងបានស្មើ 24m បូកនឹង 105 អញ្ចឹងដើម្បីបន្ទាត់ y ស្មើ mx បូកនឹង 8 លើ 3 កាត់ក្រាបសេត្រង់ 3 ចំណុចលុះត្រាសមីការមានរឹក2ផ្សេងគ្នាឬ2ជាចំនួនពិតហើយខុសពី0អញ្ចឹងយើងបានលក្ខខណ្ឌដូចខាងក្រោមគឺ data ត្រូវធំជាង 0 ហើយកតុយរបស់វាដែលជាតំណែងដងដក 3 កតា m បូក 4 ត្រូវខុសពី 0 អញ្ចឹងយើងបាន 24m បូកនឹង 105 ធំជាង 0 មួយទៀតគឺ m ខុសពីដក 4 អញ្ចឹងនាំឲ្យ m ធំជាងដក 45 លើ 8 អានេះគឺដក 105 លើ 4 យើងសម្រួលមកវាឃើញស្មើដក 45 នៅលើ 8 ហើយមួយទៀតគឺ m ខុសពីដក 4 ដូចនេះតម្លៃ m ដែលធ្វើឲ្យក្រាបសេកាត់ជាមួយបន្ទាត់ y ស្មើ mx បូក 8 លើ 3 ហ្នឹងត្រូវតែធំជាងដក 45 លើ 8 ហើយនឹងខុសពីដក 4
បាទសម្រាប់លំហាត់ទី42របស់យើងត្រូវបានបញ្ចប់ប៉ុណ្ណេះប្រសិនបើមានខុសឆ្គងត្រង់ណាសូមមេត្តាខន្តីពីទោសបាទសូមអរគុណសូមជម្រាបលា